បាទសួស្តីបងប្អូនសាសានិស្សទាំងអស់បាទថ្ងៃនេះយើងវិលមកជួបគ្នាសាទថ្មីតេតដើងទៅនឹងមេរៀនថ្មីបន្តទៀតហើយបាទគឺលោកគ្រូថ្ងៃនេះលោកគ្រូរំលឹកអំពីមេរៀនខ្នោះបាទដែលស្ថិតនៅក្នុងចម្ពោះនៃម៉ាស៊ីនងាយរបស់យើងនេះអញ្ចឹងលោកគ្រូឲ្យយំន័យបន្តិចទៅបាទយំន័យទៅហៅថាខ្នោះហ្នឹងអញ្ចឹងបាទយំន័យរបស់វាខ្នោះគឺជាអង្គធាតុរឹងមាំច្រឡាក់ នឹងជំនវិញអនឹង1បាទហើយថាអទុំតម្រើឬក៏ចល័តជំនវិញចំណុចនឹង1ហើយថាចំណុចទុំតម្រើបាទបងប្អូនប្រើប្រាស់ខ្ណោច្រើនណាស់បាទក្នុងជីវភាពប្រចាំថ្ងៃរបស់យើងបាទអញ្ចឹងខ្ណោរបស់យើងមាន3ប្រប្រភេទទី1ខ្ណោតម្រើក่อนកណ្ដាលឬសេកាត់កណ្ដាលណាទី2គឺខ្ណោ ជលកកកណ្ដាលនិងទី3ខ្នោះទំនប់កណ្ដាលបាខ្នោះ3នេះដាក់មួយណាក៏បានមុនដែរបាទអាចដាក់មុនបានអត់អីទេបាទហើយអ្វីដែលសំខាន់មួយទៀតនោះគឺរូបមន្តនៃផលមេកានិចនៃនេះខ្នោះបាទអញ្ចឹងចំពោះម៉ាស៊ីនងាយទាំងអស់គឺទូទៅទៅគឺត្រូវតែមានផលមេកានិចអញ្ចឹងខ្នោះក៏ជាប្រភេទមួយនៃម៉ាស៊ីនងាយដែរខ្នោះហ្នឹង ចឹងវាមានផលមេកានិចរបស់វាមួយតាមលក្ខខណ្ឌគឺផលធៀបរវាងអីគេកម្លាំងទុបនៅលើកម្លាំងចលចលកបានយមន័យនៃផលមេកានិចនៃម៉ាស៊ីនងាយគឺកម្លាំងទុបលើកម្លាំងចលចលកតែដោយ ্লাই តខ្នោះគឺមានលក្ខខណ្ឌមួយទៀតគឺដៃចលកនៅលើដៃខ្នោះទុបអញ្ចឹងយើងដងដែរដែរអឺធៀបឲ្យ D D R D R ហ្នឹងជាដៃខ្នោះចលកគិតជាម៉ែត្រ D R ហ្នឹងជា ដៃខ្ណោអីគេតុបគិតជាជាមែនបានអញ្ចឹងនេះជារូបមន្តត្រួត្រួតាកតឿងទៅនឹងខ្ណោដែលលោកគ្រូលើកយកមកបង្ហាញនៅពេលនេះដើម្បីឲ្យយើងយើងទៅប្រើប្រាស់នៅក្នុងលំហាត់ឲ្យត្រឹមត្រូវតាមអ្វីដែលយើងចង់ចង់បានបាទអញ្ចឹងឯនេះលោកគ្រូលើកលំហាត់មួយតាកតឿងទៅនឹងខ្ណោបាទនេះឥឡូវយើងមើលលំហាត់នឹងទាំងអស់គ្នាទៅ បាទលំហាត់នៃមេរៀនខ្ណោសរបស់យើងបាទអញ្ចឹងយើងអានលំហាត់នឹងអ្នកអគ្នាបាទអញ្ចឹងដើម្បីធ្វើលំហាត់រូបវិជាលោកគ្រូតែងតែរំលឹកជារឿយៗត្រូវតែអានប្រធានឲ្យទាំងអស់ស្រង់បំសម្រាប់នៅក្នុងប្រធានហ្នឹងឥឡូវយើងមើលទាំងអស់គ្នាបាទលំហាត់ខ្ណោសរបស់យើងរូបខាងក្រោមនេះ បញ្ញាញ២បន្ទាត់ស្មើស្ាច់ជួននឹងខ្សែនឹងមួយបាទជួននឹងខ្សែមួយត្រង់ចំណុចកណ្ដាលបាទដូចរូបយើងនេះបន្ទាត់នេះត្រូវពួកអង្គធាត២មានលំនឹងតើអង្គធាត A មានទម្ងន់ប៉ុនប៉ុ man អញ្ចឹងយើងមើលទៅពីគេដូចរូបរបស់យើងដែរអញ្ចឹងក្នុងប្រធាននេះវាមានរូបជាបំរាបទៅឲ្យបាទ អញ្ចឹងងើយស្រួយយើងយើងស្រង់ណាស់បាទអញ្ចឹងយើងដាក់ចម្លើយមកបាទចម្លើយចម្លើយរបស់យើងបាទមកសម្រាប់បាទសម្រាប់របស់យើងឥឡូវយើងមើលទាំងអស់គ្នាបាទទៅលើរូបនេះអញ្ចឹងយើងមើលអង្គធិធាននៅខាងនេះមកខាងទៀតជួននៅ កូនទម្ងន់1ដែលមានទម្ងន់6ញូតុនអញ្ចឹងយកយើងគិតពីចំណុចអូមកដូចគ្នាពីអូមកកូនទម្ងន់6ញូតុនត្រូវនឹង25សង់ទីទីម៉ែត្រពីអូមកអត្រូវនឹង20សង់ទីទីម៉ែត្រអញ្ចឹងពេលហ្នឹងយើងគិតថាអូនឹងជាអីបាទយើងឲ្យបញ្ជាក់ប្រហែលគេតិចទេដើម្បីងាយស្រួលអូនេះជាអីជាចំណុចអី ចំណុចទម្ររថាបាលគ្រូបច្ចៈថាអូជាចំណុចទម្ររពោះអូនឹងជាចំណុចទម្ររពោះយើងងាយស្រួលក្នុងការបែងចែកថាប្រវែងណាជាប្រវែងដៃខ្នងចលករប្រវែងណាជាប្រវែងដៃខ្នងទុបអញ្ចឹងនៅក្នុងនេះគេអត់បច្ចៈថាមួយណាជាតំនឹងទុបឬចលករអញ្ចឹងយើងអាចតាងមួយណាក៏ក៏បានដែរបាទអញ្ចឹងលោកគ្រូតាងថាដអ កូតាំងវៃនេះជា DA តែស្មើនឹងប៉ុន្មាន20សង់ទីទីម៉ែត្របាទជាអីជាដៃខ្នោះជលកោបានទេបានអើបបៃនេះលោកគ្រូតាំងដោយ DB បាទអញ្ចឹងគ្រូថា DB ដេ DB នេះស្មើនឹងប៉ុន្មាន 25សង់ទីទីម៉ែតជាអីជាដៃគណោះទប់បានណាបានបានអញ្ចឹងដោយសារខ្នាតបើវាជាសង់ទីម៉ែត្រដូចគ្នាយើងមិនបាយប umbai ទូបានដែរព្រោះវាខ្នាតសង់ទីម៉ែត្រដូចគ្នាហើយតែអ្វីដែលសំខាន់តែគឺថាបើសិនបាទ DR យើងតាំងជាដៃគណោះទប់បានណាបានដូចគ្នាបាទ ដែល b យើងអាចតាំងជាដៃខ្នោះជលកកបានណាបានបាទអានេះសំខាន់ទៅលើការតាំងរបស់យើងយើងតាំងមួយណាជាដៃខ្នោះជលកកបានមួយណាជាដៃខ្នោះទប់កកបានដើម្បីងាយស្រួលយើងប្រើប្រាស់រូបមន្តធាក់ទឹងនឹងផលមេកានិចឥឡូវយើងបន្តទៅទៀតអញ្ចឹងយើងបានប៉ុណ្្នឹងហើយអញ្ចឹងយើងគេសួរដូចអីគេសួរថាតើបាទគេសួរថាតើអង្គធិធា A មានតំងន់ប៉ុន man អញ្ចឹងគេចង់ដឹងទំងន់របស់អង្គធិធអាអញ្ចឹងយើងដាក់មកបន្តទៅរកទំងន់របស់អីទំងន់របស់អង្គធិធអីគេអ្ហាអង្គធិធអាបាទអញ្ចឹងដល់លំហាត់នេះតែកដឹងនឹងមានរៀងគណអញ្ចឹងយើងលើកយើងពីរូបមន្តមួយគឺតាមអីគេ តាមរូបមន្តបាទផលអីគេផលមេកានិចនៃនៃខ្នោះតែយើងបានរំលឹកមិញហ្នឹងគឺ m ធំ a ធំស្មើអីគេផាធិបឬយើង f r នៅលើ f いい diếp, f អធៀបអើយ d អី d e នៅលើ d e e ដៃគ្នោះចលករលើដៃគ្នោះតោះបាននេះជារូបមົນទូទូទៅអញ្ចឹងដើម្បីងាយស្រួលកំឲ្យនរឯងច្រឡំថាចុះ d e ឲ្យតាងមីក្រូតាងអានេះ a តាងអានេះ d b អញ្ចឹងណាអញ្ចឹងដើម្បីងាយស្រួលយើងដឹងថាផលធៀបរវាងកំឡាំងទុបឬកំឡាំងចលករស្មើនឹងផលធៀបរវាងដៃចលករលើដៃទុបនេះជាផលមេកានិចណាអញ្ចឹងយើងបានតាងវារួចទៅហើយ ចឹងគឺអាចថាឬយើងអាចផ្សេងមួយយ៉ាងទៀតបានថាអមធំអាធំស្មើនឹងអី DE FA របស់យើងគឺអីគេមិនស្អាតតែយើងតាង DB បាទជាដៃខ្នោះទប់អញ្ចឹងរូបនេះយើងតាងដៃ B ដែរ AB ដែរបាទរូបនេះយើងតាងដៃ AB ដែរអញ្ចឹងយើងអាចថា AB ទៅលើបាទរូបនេះយើងតាង A អញ្ចឹងយើងតាងដៃ AA ពូ D B នេះយើងតាំងឲ្យដៃក្នុងតុបអញ្ចឹងចំណុច B នេះដែលត្រូវនឹង6ញូតុននេះយើងតាំងឲ្យ F B ជាកម្លាំងតុបទីគ្នាបាទស្មើនឹងអី D A D A ជាដៃក្នុងចលកអញ្ចឹងយើងតាំង A ជាដៃ D A ជាដៃក្នុងចលកយើងគ្រូដាក់ថា D A ធៀបឲ្យ D B ដៃក្នុងតុបរបស់យើងតាំងដល់ D B បាទនេះយើងអាចទៅសេ ինչen ក៏បានអញ្ចឹងក៏បានប៉ុន្តែយើងសេនេះទៅតាមប្រភេទរូបដែលយើងតាងនេះកុំអោយវាមានការច្រឡំអញ្ចឹងអ្វីដែលយើងចង់បានគឺរកទំងន់របស់អង្គធាតុ A អញ្ចឹងមានន័យថាគឺចង់បាន SA SA អញ្ចឹងក្នុងនេះយើងតាងអាញាត់ទៅគ្នាហើយ SA អញ្ចឹងយើងអាចទាញរក SA បាននាំឲ្យ FA ស្មើ A ទួលមុខភីបៃមែនទេទួលមុខភី បាទគ្រូត្រួតប្រាប់ហើយខ្វែងនេះគឺធាធាយើងអញ្ចឹងយើងបាន AB DB ថៃអី DA បាទបាទអញ្ចឹងដើម្បីរក FA យើងត្រូវស្គាល់អី AB យើងត្រូវស្គាល់អី DB យើងត្រូវស្គាល់ D DA អញ្ចឹងយើងតាមម្ដងរបស់យើងយើងស្គាល់អី AB របស់យើងស្មើស្មានលោកគ្រូជំនួសកន្លែងនេះមើលទៅភាសាវាអស់កតាហើយស្មើស្មាន 6 new ton គុណឲ្យបាទ DB បើយើងគឺ25សង់ទីម៉ែអញ្ចឹងយើងមិនបាយទៅជាម៉ែទេព្រោះគណាត់វាដូចនេះយើងអាចសម្រួលវាបានហើយណាចែកឲ្យ DA បើយើង20សង់ទីម៉ែអញ្ចឹងសម្រួលសង់ទីម៉ែត្រចោលមកអញ្ចឹងរសាកតាអស់គឺសេតដល់បើគេអាចអាចដែររសាអញ្ចឹងទេណាតែໃສ່ចុះមកក្រោម អញ្ចឹងគឺដាក់ស្មើទំនងទៅគឺស្មើនឹងប្រហែលទូទាត់ឡើងមកអញ្ចឹង6 * 25មកយើងបានប្រហែល6.5ដង30បិទលេខ0ត្រាទុក36 2ដង12 12 3 10 15 15ចែកឲ្យបាន20អញ្ចឹងសរុប0ចោលទៀតទៅ15ចែកឲ្យ2បានបាន 7. param new newton នេះជាចម្លើយនៃ d អីនៃ a អី fa ដែលយើងចង់ចង់បានបាទសូមអរគុណចំពោះការតាមដានក្នុងវីដេអូនៃការកែលំហាត់នេះបាទបើចង់បានវីដេអូថ្មីថ្មីសូមចូលទៅឆាណែលខ្ញុំបាទផនសភត្រារួចចុច subscribe ទាំងអស់គ្នាផងដែរបាទសូមអរគុណ